អូយបងប្អូនអើយនេះដល់កខ្លាញ់អូយយោបងប្អូនអើយមកកដោខ្លាញ់ជាតិបណ្ដោយមើលដាក់មួយណត់ជូរមើលអឺជាតិបណ្ដោយឆ្ងាញ់ហ៎ភ្លី ឆ្ងាញ់ ដល់ខ្លាញ់មានបងប្អូនជាច្រើនបានខមមិននៅក្នុង page បងប្អូនថាបើសិនជាហូបកដោហើយបើសិនជាយើងមានថ្នោតជូរទៀតរត់តែអេមអញ្ចឹងហើយខ្ញុំគ្រាន់តែឃើញខមមិនភ្លាមគឺខ្ញុំរត់ទៅទិញទឹកថ្នោតជូរ2លីត្រភ្លាមតែម្ដងបងប្អូនដោយសារតែថ្នោតជូរនេះអ៊ីក៏ថាសុតអញ្ចឹងទៅនៅក្រោយស្រុកឯភ្នំបងប្អូនហើយបើបងប្អូនដែលចង់ទិញបងប្អូនអាចទៅរកទិញបាននៅក្រោយស្រុកឯភ្នំនឹងតែម្ដងហើយពូក៏ថាឥឡូវមកដាក់ជាមួយពូមកតយអញ្ចឹងទៅសុតមិនសុតដឹងហើយគឺខ្ញុំដាក់ភ្លាមបងប្អូនហើយដោយសារតែពូគាត់លេជាមួយឆ្មាខ្មៅគឺដាក់មកតាមមកតយហ្នឹងគឺរៀងស្ពឹកមុខតែម្ដងហើយទឹកថ្នោតជូរក៏គាត់មានលក់សាច់សាច់ថ្នោតក៏គាត់មានលក់ដែរបងប្អូនហើយខ្ញុំឲ្យទៅថ្ងៃនេះគឺខ្ញុំទៅពីអ្នកក្មួយផលីកូនមេបឹងតែម្ដងហើយនិយាយទៅបងប្អូនដើមថ្នោតយើងមានសារៈសំខាន់ខ្លាំងមែនទែនមិនថាយើងយកសាច់ឬក៏យកទៅធ្វើអ្វីផ្សេងផ្សេងគឺពិសេសពិសាមែនទែនបងប្អូនហើយខ្ញុំមកដល់នេះគឺខ្ញុំបានឃើញអំប្រុសគាត់ដើរខ្វៀកោចឹងហើយគឺខ្ញុំលះបង់កន្លះលីត្រឲ្យអ៊ំតែម្ដងហើយឲ្យស្វាយគាត់ពីរផ្លែបងប្អូនដោយសារតែឃើញគាត់ហត់ចឹងណាហើយខ្ញុំក៏ឲ្យចេកស្ងោរគាត់បានមួយទៀតបងប្អូនជាទឹកចិត្តបងប្អូនចឹងទៅមានបន្តិចតួចក៏ចែកអំលែកចឹងទៅបងប្អូនគឺខ្ញុំជិះទៅដល់កន្លែងផ្ទះមេបឹងភ្លាមគឺមេបឹងហុចកដោឲ្យភ្លាមចឹងហើយខ្ញុំក៏មិនមួយថ្ងៃបងអងដែរឲ្យទឹកចាន់នេះទៅមេបឹងទៅហើយថ្នោតជូរយើងមានហើយយើងយកសបកណែមចឹងទៅមេបឹងក៏រត់ទៅបង្កាត់ភ្លើងតែម្ដងបងប្អូនហើយមេបឹងក៏ថាឥឡូវអឺបងផ្សំគ្រឿងឲ្យដាក់ជាមួយប៊ីចេងម៉ែអីទៀតបងប្អូនអើយនិយាយពីថាមើលមកនិយាយពីថាតំណងតែម្ដងបន្ទាប់ពីគាត់ផ្សំគ្រឿងហើយគឺខ្ញុំចាប់ផ្ដើមបុកតែម្ដងបងប្អូនបន្ទាប់ពីបុកចុះបុកឡើងបុកចុះបុកឡើងហើយគ្រឿងយើងមាត់បងប្អូនហើយគ្រឿងផ្សំតែពិសេសឬក៏មានការធានាត្រឹមត្រូវបងប្អូនកុំភ្លេចប៊ីចេងម៉ែអីដែលមានការធានាពីក្រុមហ៊ុន Samsung ហើយផលិតនៅប្រទេសកូរ៉េ100%តែម្ដងបងប្អូនហើយបន្ទាប់មកខ្ញុំថាឥឡូវឲ្យកូននេះបងរត់ទៅថតទេសភាពវាមិនថតទេសភាពវាថតវាខ្លួនឯងតែម្ដងបងប្អូននិយាយទៅបងប្អូននៅពេលខ្លះឲ្យតែគាត់តនេពីការរៀនសូត្រចឹងទៅខ្ញុំតែងតែយកគាត់ទៅថតវីដេអូយូរយូរម្ដងចឹងទៅហើយមេបឹងគាត់ចាប់ដើមប្រឡាក់កដោប្រឡាក់អីហើយគឺគាត់ចាប់ដាក់ដាក់អាំងហ្នឹងបងប្អូនហើយកដោរបស់យើងគឺយើងមិនហូបច្រើនពេកទេយើងហូបតែ4 5ឬក៏6 7ចឹងទៅបងប្អូននិយាយពីថាដាក់ជាមួយបាយក៏ជាតិហើយដូចហាហូបជាមួយទឹកត្នោតជូរទៀតអូយនិយាយពីថាគ្រាន់តែនឹកឃើញគឺអេមតែម្ដងហើយមកដល់កន្លែងនេះគឺខ្ញុំដាក់អាំងចោលហើយមេបឹងដាក់អាំងចោលទៅរត់មកថប់ទៅសភាពមកផ្លេតតែម្ដងហើយបងប្អូនមើលសាច់កដោអូយនិយាយពីថាស្រកខ្លាញ់មកឈីវឈីវហើយទេសភាពមិនបាច់និយាយទេបងប្អូនអើយក្រោយផ្ទះមេបឹងគឺថ្ងៃលិចដាក់មកគឺអេមតែម្ដងបងប្អូនអូនិយាយពីថាមើលកដោបងប្អូនដែលចូលចិត្តហូបកដោគ្រាន់តែឃើញកដោប៉ុណ្ណឹងខ្ញុំជឿថាបងប្អូននឹងលេបទឹកមាត់ហើយសំបីតែខ្ញុំមកចូលសលេងបដោក៏នៅតែលេបទឹកមាត់បងប្អូនដោយសារតែខ្ញុំចំណូលស្រាប់ចឹងទៅហើយក៏មិនបឹងថាចឹងបើសិនជាយើងមានទឹកត្នោតហើយបើយើងមានអីហើយគឺយើងដាក់ជាមួយត្រួយរាំងបន្តិចទៀតធ្វើតំណប់ជាបន្លែតិចតិចណាហើយបងប្អូនឃើញតែឃើញតកៅស៊ីច្រើនចឹងមិនមែនធំអូមិនមែនជាងបាញ់ជាតិគីមីគឺធម្មជាតិសុទ្ធ100%តែម្ដងបងប្អូនហើយនិយាយពីថានិយាយទៅបងប្អូនក្រោយផ្ទះមេបឹងមិនថាចិត្តផ្ទះមេបឹងទេថ្ងៃលិចមិនថាទេសភាពអ្វីផ្សេងផ្សេងអូនិយាយពីថាខ្ញុំគិតថាបើសិនជាបងប្អូនដែល stress បើសិនជាបានមកលេងអីហូបកដោហូបនេះហូបនោះរបស់ធម្មធម្មជាតិខ្ញុំជឿថាកាត់ stress បាន100%តែម្ដងហើយមេបឹងគាត់ចាប់ផ្ដើមថាឥឡូវអាំងឆ្អិនហើយតោះមកតាមដានការមេបឹងហូបតែម្ដងទៅហើយបើសិនជាបងប្អូននិយាយទៅមានការខុសឆ្គងសង្ឃឹមថាបងប្អូននឹងខន្តីអភ័យទោសផងតោះមកតាមដានមេបឹងហូបជាមួយកូនមេបឹងហូបទាំងអស់គ្នាបងប្អូន Let's go ជាតិបណ្ដោយមើលដាក់មួយណត់ជូរមើលអេមើលដាក់មើលអូទូរៀងសិនអេ100មើលដាក់មើលអេ100អឺជាតិបណ្ដោយមើលភ្លីដាំមកអេ100ឆ្ងាញ់ហ៎ភ្លី ឆ្ងាញ់ មើលដាក់ទឹកសោតផ្អែមមួយមើលឆ្ងាញ់អត់ចូលលេប៉ាមួយជួយប៉ាមួយហៅមេបឹងចូលមួយជួយប៉ា ដាក់មួយចា បកប្រឡាក់ដៃពីលើ ជាតិបណ្ដោយនេះអេមបណ្ដោយមើលដាក់ក្រោមមួយម៉ាត់ទេមើល អូណោះដាក់បលីញ៉ាំហ៎អឺបងប្អូនមើលមុខកូនមិនបឹងមកដូចគ្នាអត់ជាតិអត់ជាតិអត់បលី ជាតិ មិនបឹងជាតិអត់ មិនជាតិណាស់ឆ្ងាញ់ចងាប់ហ៎ អេបងប្អូនអើយ fan fan គាត់សំណងពោថាចង់មកលេងច្រើនតែអត់អីបងប្អូនឲ្យតែមកគឺប្រាប់មុនមកមិនបងប្អូនសេរីបានកដោបានអីចឹងណាបើពោះយើងអត់អត់រត់បានទេបងប្អូនពោះយើងអត់មានទេអឺជាតិចាញ់មកដាក់ម៉ាត់ទៅដាក់មកអឺជាតិបណ្ដោយតោះអញ្ចឹង ផលីបាយបាយអ៊ំពូមីងមួយហើយប្រាប់ថាអ៊ំកុំភ្លេច follow ក្មួយម្នាក់មួយផងនិយាយមើល អ៊ំកុំភ្លេច follow ខ្ញុំម្នាក់មួយផង OK bye bye ខ្ញុំចង់បានរសជាតិឆ្ងាញ់កុំភ្លេចគ្រឿងផ្សំនេះប៊ីចេងម៉ៃអ៊ី ម៉ាក់អី ដឹងតែរសជាតិធានាថាឆ្ងាញ់ហើយមានការធានាខុសត្រូវសុខភាពទៀតហើយធានាដោយក្រុមហ៊ុន Samsung កុំភ្លេចជួយគ្រប់គ្រងទាំងអស់គ្នាបងហើយកុំភ្លេចបើស្រឡាញ់បងអូនកុំភ្លេចជួយវីដេអូអូ share វីដេអូនេះមកផង bye bye bye.